លោកអ្នកនាងមិនអ្នកស្ដាប់និងទស្សនាជាទីមេត្រីមានអ្នកស្ដាប់និងទស្សនាកម្មវិធីរបស់យើងបានសរសេរស្នើសុំឲ្យយើងខ្ញុំស្រាវជ្រាវហើយជម្រាបសាធារណជនអំពីការប្រៀបធៀបកម្លាំងកងទ័ពរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិនបន្ទាប់ពីនាយទាហានជាន់ខ្ពស់នៃកងនាវាចរកងទ័ពរំដោះប្រជាជនចិនមួយរូបគឺឧត្តមនាវីតូលួយួននិយាយថាសាធារណរដ្ឋប្រជាមានិតចិននិយាយជាសាធារណៈថានៅថ្ងៃទី20ធ្នូ2018ដែលបណ្ដាញសារព័ត៌មាន News Corp Australia Network ផ្សាយឲ្យដឹងថាកម្លាំងទ័ពរបស់ចិនមានសមត្ថភាពអាចពន្លិចនាវាផ្ទុកយន្តហោះសហរដ្ឋអាមេរិកបាននៅសមុទ្រចិនខាងកើតនិងខាងត្បូងលោកលួយួនបញ្ជាក់ទៀតថាបើពន្លិចនាវាផ្ទុកយន្តហោះអាមេរិកកាំងមួយគ្រឿងអាចបណ្ដាលឲ្យទាហានអាមេរិកកាំងទាំងប្រុសទាំងស្រីស្លាប់យ៉ាងតិច 5,000 នាក់បើពន្លិច2គ្រឿងស្លាប់យ៉ាងតិច 10,000 នាក់ខ្ញុំបានស្រង់ព័ត៌មានពីក្រុមស្រាវជ្រាវខាងកម្លាំងទ័ពនៃប្រទេសនីមួយៗក្នុងពិភពលោកមួយឈ្មោះ Armed Forces ឬប្រែថាកងកម្លាំងប្រដាប់អាវុធដោយប្រៀបធៀបកម្លាំងទ័ពរវាងសហរដ្ឋអាមេរិកនិងប្រទេសចិនកុម្មុយនីនរណាក៏ដឹងដែរថាចិនមានពលរដ្ឋច្រើនលើសគេនៅក្នុងលោកគឺជិត1400លាននាក់រីឯសហរដ្ឋអាមេរិកមានតែជិត325លាននាក់ប៉ុណ្ណោះគឺតិចជាងចិនជាង1000លាននាក់ប៉ុន្តែផ្ទៃដីប្រទេសចិនមានទំហំតូចជាងផ្ទៃដីសហរដ្ឋអាមេរិកជាង 260,000 គីឡូម៉ែត្រការ៉េសហរដ្ឋអាមេរិកចាយថវិកាខាងយោធាចំនួន610,000លានដុល្លាររីឯចិនចាយ228,000លានដុល្លារចិនមានទាហានសកម្ម2,300,000នាក់សហរដ្ឋអាមេរិកមានជិត1,300,000នាក់ចិនមានទាហានបំរុង800,000នាក់ហើយសហរដ្ឋអាមេរិកមានជាង800,000នាក់ចំពោះពលរដ្ឋអាចបម្រើកងទ័ពបានចិនមានជិត386,000នាក់សហរដ្ឋអាមេរិកមានជាង73,000,000នាក់ខាងកងទ័ពជើងគោកចិនមានរថក្រោះជិត8,000គ្រឿងសហរដ្ឋអាមេរិកមានជាង6,000គ្រឿងរថពាសដែកចិនមាន6,000គ្រឿងសហរដ្ឋអាមេរិកជិត4,200គ្រឿងកំភ្លើងធំចិនមានជិត10,000គ្រឿងសហរដ្ឋអាមេរិកមានជាង3,000គ្រឿងខាងទ័ពជើងអាកាសសហរដ្ឋអាមេរិកមានយន្តហោះចម្បាំងគ្រប់ធុនសរុបចំនួនជាង12,000គ្រឿងចិនមានសរុបជិត4,200គ្រឿងខាងទ័ពជើងគោកចិនមាននាវាចម្បាំងគ្រប់ធុនសរុបចំនួនជិត800គ្រឿងនាវាផ្ទុកយន្តហោះ2គ្រឿងនាវាប្រដេញ36គ្រឿងនាវាកំទេចនាវាមុជទឹក54គ្រឿងនាវាធុនតូចតូច42គ្រឿងនាវាមុជទឹក76គ្រឿងសហរដ្ឋអាមេរិកវិញគឺមាននាវាចម្បាំងគ្រប់ធុនសរុបចំនួន400គ្រឿងនាវាផ្ទុកយន្តហោះ20គ្រឿងនាវាប្រដេញ85គ្រឿងផ្ទុកដោយកំជ្រួចនិងនាវាមុជទឹក71គ្រឿងទោះជាយ៉ាងណាក៏ដោយចំពោះផលិតផលសំទុះចំពោះផលិតកម្មផ្នែកអាវុធបរមាណូឬនុយក្លេអ៊ែរអង្គការត្រួតពិនិត្យអាវុធរាយការណ៍ក្នុងឆ្នាំ2018ថាសហរដ្ឋអាមេរិកមានគ្រាប់នុយក្លេអ៊ែរសម្រាប់បាញ់ចំនួន6,550គ្រាប់រីឯចិនមាន280គ្រាប់សហរដ្ឋអាមេរិកបានពង្រាយគ្រាប់បែកបារម៉ាណូសម្រាប់ប្រើប្រាស់ចំនួន1,350គ្រាប់ប្រៀបនឹងចិនដែលបានពង្រាយសម្រាប់ប្រើចំនួន45គ្រាប់សហរដ្ឋអាមេរិកមានគ្រាប់បារម៉ាណូស្តុកក្នុងឃ្លាំងចំនួន4,000គ្រាប់
ប្រៀបនឹងចិនមានតែចំនួន270គ្រាប់តាមគោលការណ៍នយោបាយយោធាសហរដ្ឋអាមេរិកក្នុងកិច្ចការពារជាតិក្រុង Washington នឹងប្រើអាវុធប៉ារ៉ាម៉ាណូមុនបើប្រទេសណាដែលវាប្រហារលើខ្លួនដោយមិនចាំបាច់ប្រើអាវុធប៉ារ៉ាម៉ាណូដូចគ្នាឡើយពលគឺទោះជាប្រើអាវុធធម្មតាក៏ដោយតាមគោលការណ៍នយោបាយយោធាចិនក្នុងកិច្ចការពារជាតិក្រុងប៉េកាំងនឹងមិនប្រើអាវុធប៉ារ៉ាម៉ាណូវាប្រហារមុនទេបើសិនជាប្រចាំមិត្តរបស់ខ្លួនវាប្រហារចិនដោយមិនប្រើអាវុធប៉ារ៉ាម៉ាណូពលគឺប្រើអាវុធធម្មតានៅឆ្នាំ1945សហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកប៉ារ៉ាម៉ាណូ2គ្រាប់លើប្រទេសជប៉ុន1គ្រាប់លើទីក្រុង Hiroshima 1គ្រាប់លើទីក្រុង Nagasaki គ្រាប់បែកប៉ារ៉ាម៉ាណូ2គ្រាប់ទម្លាក់លើទីក្រុងទាំងពីរដើម្បីសងសឹកនឹងការវាយប្រហារពីយោធាអធិរាជជប៉ុនក្នុងឆ្នាំដដែលនោះបណ្ដាលឲ្យពលរដ្ឋស៊ីវិលជប៉ុនស្លាប់ភ្លាមៗជាង 80,000 នាក់មនុស្សស្លាប់ក្រោយគ្រាប់បែកផ្ទុះដោយចំហាយជាតិផ្ទុះមានចំនួនជិត2លាននាក់